អ្នកគ្រូចូលចិត្តញ៉ាំផ្លែឈើរសជាតិយ៉ាងម៉េចដែរចូលចិត្តញ៉ាំផ្លែឈើរសជាតិជូរផ្អែមជូរផ្អែមចាជាអ្នកគ្រូមានដឹងទេថាផ្លែឈើដែលមានរសជាតិជូរតើវាជាជាតិរបស់អ្វីចាមានជាតិអាស៊ីតចាអញ្ចឹងចំពោះផ្លែឈើឬក៏ម្ហូបអាហារផ្សេងទៀតដែលមានរសជាតិជូរយើងដឹងថាអាស៊ីតតាមរយៈការញ៉ាំប៉ុន្តែរបស់ប្រើប្រាស់មួយចំនួនដែលយើងមិនអាចញ៉ាំបានយើងមិនអាចសម្គាល់ថាជាអាស៊ីតឬបាសបានទេមិនអញ្ចឹងទេអ្នកគ្រូចាដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយបង្ហាញគឺនិយាយពីតេស្តលក្ខណៈបាសនិងអាស៊ីតនៃសារធាតុមួយចំនួនដែលនៅក្នុងនឹងសម្ភារៈរបស់យើងមានទឹកក្រូចឆ្មាទឹកខ្មេះស្រូចុងសាប៊ូលាងបង្គន់ស្រូចុងម្សៅសូដាស្រូចុងសូត្របំពង់សាកចំនួន5ជើងទម្របំពង់សាកកៅបេសែស្ពៃក្តោបតែខ្ញុំបានហាន់រួចជាស្រេចចឹងហើយទឹកចំនួន150មីលីលីត្របន្ទះអាំញ៉ងចង្ក្រានហ្គាសជីឡាវក្រដាសច្រោះ28បន្តក់និងសារាងចំនួន5ហើយចំពោះដំណើរការពិសោធន៍ហ្នឹងដំបូងគឺយើងត្រូវបង្កើតសារធាតុបន្ទាល់ឬក៏យើងហៅថាអង្គធាតុចង្អុលពណ៌ដោយយើងត្រូវចាប់ដើមដាំទឹករបស់យើងដែលមាននៅក្នុងកែវបេសែនឹងស្រាប់ដាំរហូតដល់វាពុះបន្តមកទៀតគឺយើងយកស្ពៃក្តោបដែលយើងបានហាន់មួយជាស្រេចនេះដាក់ចូលក្នុងហ្នឹងហើយយើងបិទភ្លើងភ្លាមពេលទឹកពុះណាគ្រូចាពេលទឹកពុះចាឥឡូវទឹកយើងចាប់ដើមពុះហើយអ្នកគ្រូអាចដាក់ស្ពៃនឹងចូលបានដាក់ទាំងអស់ឬមកយ៉ាងម៉េចអ្នកគ្រូដាក់ទាំងអស់ក៏បានដើម្បីឲ្យឆាប់ឡើងពណ៌ចាអ្នកគ្រូឈុំអានឹងចាំអាចត្រូវទុករយៈពេលប្រហែលនាទីអ្នកគ្រូយើងអត់កំណត់នាទីប៉ុន្តែយើងទុកឲ្យវាត្រជាក់បន្តិចចាអញ្ចឹងពេលដែលយើងបានពណ៌ពីហើយតើយើងត្រូវធ្វើដូចម្តេចទៀតនៅពេលដែលយើងទុកឲ្យវាត្រជាក់ហើយយើងត្រូវប្រើជីឡាវនេះហើយនឹងកាបេសៀមួយដែលខ្ញុំយកមកអត់មានដាក់អីនេះយើងដាក់បែបនេះហើយយើងដាក់ក្រដាសច្រោះពីលើជីឡាវរបស់យើងបន្ទាប់មកគឺយើងចាក់យើងប្រើវាគឺសម្រាប់ច្រោះចាសម្រាប់ច្រោះទឹកស្ពៃក្តោបដែលយើងធ្វើនឹងយល់ទេគ្រូចាយល់សូសងរបស់យើងយើងទៅចាក់តិចអញ្ចឹងអ្នកគ្រូចាប់ដើមច្រោះហើយមកអ្នកគ្រូមកខាងនេះចាំបន្តមកទៀតយើងត្រូវធ្វើយ៉ាងម៉េចទៀតអ្នកគ្រូបន្តមកទៀតអ្នកគ្រូត្រូវបូមសូចុងខាងនេះដែលខ្ញុំរៀបចំហ្នឹងចំនួន6មីលីលីត្រចូលទៅក្នុងបំពង់សាកនីមួយៗចា ឥឡូវខ្ញុំយកបានសូឡូសងទាំងអស់ដល់ក្នុងកំពង់សាកទាំង 5 ហើយ ចាឥឡូវអ្នកគ្រូសង្កេតឃើញពណ៌ខុសៗគ្នាប៉ុន្តែអ្នកគ្រូអាចយកវាមកកឡុកសាក់មើលតើពណ៌របស់វានឹងប្រែប្រួលទៀតឬក៏នៅតែពណ៌នឹងដែរចាអញ្ចឹងឃើញថាវានៅមានពណ៌លឿងចាសូឡូសងទី1ហើយសូឡូសងទី2ទៀត ចាឃើញពណ៌រាងខៀវចាស់ចា ហើយសូឡូសងទី 3 ចាមើលទៅពណ៌វាក្រហមចាអញ្ចឹងសូឡូសងទី 4 ឃើញពណ៌ចាស់ជាងគេក្រហមហ្នឹងតែក្រហមចាស់ ហើយសូឡូសងទី 5 នេះពេលដែលយើងក្លុកទៅយើងសង្កេតឃើញថាពណ៌វារាងស្រាលជាងគេចាចាក្រហមរាងស្រាលចាអញ្ចឹងត្រឡប់ពីដើមវិញអ្នកគ្រូប្រាប់ខ្ញុំថា ចំពោះរបស់ដែលយើងអាចញ៉ាំបានដែលមានរសជាតិជូរយើងចាត់ទុកវាជាអាស៊ីតអញ្ចឹងហីចាចាអញ្ចឹងអ្នកគ្រូឃើញថាទឹកក្រូចឆ្មារនៅពេលដែលយើងដាក់អង្គធាតុចង្អុលពណ៌ឬក៏សារធាតុបន្តដែលយើងធ្វើហើយហ្នឹង ពណ៌របស់វាឡើងពណ៌អីគឺពណ៌ផ្កាឈូងចាគឺក្រហមស្រាលចាអញ្ចឹងនៅក្នុងកំពង់សាក សង្កល់ខុសពីពណ៌អស៊ីនអញ្ចឹងតែនេះមិនដឹងថាពណ៌ហ្នឹងជាគេសង្កល់ថាជាលក្ខណៈរបស់អីទេឥឡវខ្ញុំមានត្រាំមួយសម្រាប់ឲ្យអ្នកគ្រូផ្ទៀងផ្ទាត់ថាតើបំពង់សាក ហើយនៅពេលដែលសូឡូសងរបស់យើងមាន pH ស្មើ 4 គឺពណ៌ស្វាយ នៅពេលដែល pH របស់សូឡូសងនឹងមានតម្លៃស្មើនឹង 6 ពណ៌របស់វាគឺពណ៌ខៀវចាស់ នៅពេលដែលសូឡូសងមាន pH ស្មើនឹង 8 ពណ៌របស់វាគឺពណ៌ខៀវ ចំណែកឯសូឡូសងដែលមាន pH ស្មើ 10 ពណ៌របស់វាគឺពណ៌បៃតង ឬក៏ពណ៌ខៀវ ចំណែកឯសូឡូសងដែលមាន pH 12 ឬក៏ 12 ឡើងទៅ ពណ៌របស់វាគឺពណ៌បៃតង ឬក៏ពណ៌លឿង ចា៎ អញ្ចឹងអ្នកគ្រូអាចទៀមទាត់បានទេថាតើសូឡូសង3យើងរៀបចំគឺទឹកក្រូចឆ្មារទឹកខ្មេះហើយនឹងសូឡូសងសាប៊ូលាងបកូនហ្នឹងតើpHរបស់យើងស្ថិតនៅចន្លោះតម្លៃប៉ុន្មានទៅចាអញ្ចឹងpHនេះ3នេះណាចាចា3នេះគឺខ្ញុំសង្កត់ឃើញថាវាគឺមានតម្លៃពី2ឡើងចាអញ្ចឹងតម្លៃpHរបស់វាគឺប្រហែល2ចា ចាដោយឆ្នៃខ្ញុំសង្កេតឃើញថាពណ៌សូលូសនទាំង ហើយ solution មួយនេះទៀតគឺវាមានពណ៌លឿងចា ជាសូសង អាស៊ីត ប៉ុន្តែនៅពេលដែល សូសង មួយ ដែលមាន pH ធំជាង 7 រហូតដល់ 14 អញ្ចឹង សូសង នឹង យើងចាត់ ទុកជា បាស អញ្ចឹង អ្នក គ្រូ អាច សន្និដ្ឋាន បាន នេះ សូសង 2 ដែល នៅ ក្នុង កំពង់សាក អត់ មាន ពណ៌ ក្រហម ដូច សូសង 3 ខាង នេះ វា ជា អី ចា អញ្ចឹង បើ អ្នក គ្រូ បាន ប្រាប់ ខ្ញុំ បាញ់ មិញ ខ្ញុំ អាច សន្និដ្ឋាន បាន ថា សូសង 2 ដែល វា មិន មែន មាន ពណ៌ ក្រហម នេះ វា គឺជា សូសង បាស ចា សូសង បាស ត្រឹមត្រូវ ណា អ្នក គ្រូ ចា អញ្ចឹង ក្រៅពីធាតុបន្ទាល់ ដែល យើង ប្រើជា លក្ខណៈជា solution បែបនេះ គឺ យើង អាច បង្កើត ជា ក្រដាស់ pH 1 ដោយ យើង កាត់ ចូល ក្រដាស់ A4 ក្រដាស់ RAM របស់ យើង ហ្នឹង កាត់ វា ជា បំណែក តូចៗ ទៅ ហើយ យើង យក វា ជ្រលក់ ក្នុង ធាតុបន្ទាល់ របស់ យើង បន្ទាប់ មក គឺ យើង យក វា ទៅ ហាល ថ្ងៃ ឲ្យ ស្ងួត ហើយ យើង អាច យក វា មក ប្រើ ដោយ ជ្រលក់ នៅ ក្នុង solution ដែល យើង ចង់ ធ្វើ test តែ ម្ដង ចាចាអញ្ចឹងអាចប្រើតាមវិធីនេះជំនួសបានចាចាតែខ្ញុំឆ្ងល់ទៀតអ្នកគ្រូព្រោះយើងឃើញថាស្ពៃក្រដោបពណ៌ស្វាយនេះពេលដែលយើងឃើញទៅមានពណ៌ស្វាយចាយើងអាចប្រើចំនួនបានចាអញ្ចឹងខ្ញុំឃើញមានផ្កាខ្លះដែលមានពណ៌រាងស្វាយដូចគ្នាតែយើងអាចយកមកចំនួនស្ពៃក្រដោបនឹងធ្វើបានដែរឬទេចាយើងអាចធ្វើបានអញ្ចឹងយើងអាចយកផ្ការំយោលមកធ្វើជាធាតុបន្ទាល់បានប៉ុន្តែគ្រាន់តែផ្ការំយោលនៅពេលដែលយើងយកវាប្រើគឺយើងអត់ប្រើវាស្ងោរបែបនេះទេគឺយើងយកវាត្រាំនៅក្នុងអាល់កុល ត្រាំអាល់កុលដាក់ភ្លាមៗឬមួយក៏យើងຕົកយូររយៈរហូតដល់វាចេញពណ៌ដូចយើងដាំក្នុងទឹកក្តៅនឹងដែរ